បាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទបាទថ្ងៃនេះផងដែរគឺការ review ជាមួយនឹងប្រភេទបាទ Toyota Prius 05 full option ពណ៌ប្រភេទពុកម៉ែមួយណាបាទហ្នឹងហើយហ្នឹងហើយពុកម៉ែបងមើលទឹកឆ្នាំមកជុំជាមួយពណ៌ប្រភេទនេះដល់ប្រភេទរថយន្តថ្មីបាទរថយន្តស្អាតរថយន្តអត់មានបុកបាទអត់មានបុកទេអត់មានប៉ះនឹងកាត់តស្ងោព្រោះពណ៌ទេបាទទឹកឆ្នាំលះមកជុំពុកម៉ែមួយណាបាទ05 full option ណាពុកម៉ែមួយណា05 full ពេញតែម្ដងបាទទឹកឆ្នាំលះមកជុំតានីអត់ច្រេះអត់បុកអត់កាត់តអត់ស្ងោព្រោះពណ៌គឺតានីឡានស្អាតជូនពុកម៉ែបងណាតានីឡានស្អាតជូនបាទពុកម៉ែបងចាប់អារម្មណ៍ជាមួយប្រភេទ Toyota Prius មួយគ្រឿងនេះពុកម៉ែបងអាចបង់រំលោះក៏បានចង់ទិញដាច់ក៏បានដែរពុកម៉ែណាបង់រំលោះក៏បានទិញដាច់ក៏បានដែរបាទ05 full option ប្រើលេខ BK បាទ BK ពុកម៉ែណាបាទអូខេពុកម៉ែបងណាបាទចាប់អារម្មណ៍រឺរន់ឡើងបាទរថយន្តថ្មីស្អាតរងចាំពុកម៉ែបងបងគ្នាបាទហ្នឹងហើយអូខេនាំពុកម៉ែបងទៅមើល data ក្នុងបន្តិចបាទនេះខាងក្នុងបាទពុកម៉ែបងណាលេខកាមេរ៉ាជើង VIP បាទនេះលេខកាមេរ៉ាជើង VIP មកអូខេហ្នឹងហើយនេះបេតុងវា7ជាមួយនឹងបាសវា JBL បាទបាទកាមេរ៉ាជើង VIP ហើយពុកម៉ែបងរត់ឡើងពុកម៉ែបងចូលរួម 20% មកបងមកខែខ្ទង់200តិចតួចទេបាទ210ឬ205ដុល្លារទេអូខេពុកម៉ែបងនាំពុកម៉ែបងប្អូនទៅមើលប្លុកម៉ាស៊ីនបាទចាត់តុងឯកសារបងរំលោះពុកម៉ែបងណាយកអត្តសញ្ញាណប័ណ្ណសិភ័យគ្រួសារនិងលិខិតជាប្រាក់ខែសម្រាប់បងប្អូនអ្នកធ្វើការតែបងប្អូនរស់ស៊ីយើងសិក្សាពីចំនួនជាក់ស្ដែងណាពុកម៉ែបងណាបាទនេះក្លុកលៀតពុកម៉ែបងណានេះខ្ជិញញ៉ាញ់ពុកម៉ែណាអត់ត្រែបុកបាទថ្មីពុកម៉ែណាថ្មីតែម្ដងបាទក្លុកលៀតម៉ាស៊ីនអែមជូនណាតានេះអត់ច្រេះបាទអត់បុកអត់កាត់តអត់ស្កប់រូបពណ៌ទេពុកម៉ែបងប្អូនរស់រន់ឡើងពុកម៉ែបងចាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើពុកម៉ែបងណាបាទលេខទូរស័ព្ទខាងលើមក Add Telegram មកបាទអូខេខ្ញុំធ្វើការ review ប៉ុណ្្នឹងពុកម៉ែបងប្អូនចាប់អារម្មណ៍ជាមួយប្រភេទបាទ Toyota Prius មួយគ្រឿងនេះពុកម៉ែបងអាចឆាតចូលក្នុង page អូខេអរគុណច្រើនពុកម៉ែបង